ជំរាបសួរបងអើយ ជិលពងចាជំរាបសួរលោកអមេឃុំ ជំរាបសួរបាទលោកធានក្រុមសាឃុំជំរាបសួរបងប្អូនយើងទាំងអស់គ្នាបាទបាទបាទ បាទអរគុណណាស់ខ្ញុំបាទទាំង3នាក់នេះគឺថាជាពិធីករពិធីការនេះចង់ដឹងថាតើការវិវត្តនៅក្នុងឃុំអីពីនីបាទតើមានការអភិវឌ្ឍយ៉ាងណាសូមបងជាមេឃុំជម្រាបជូនដល់ទស្សនិកជនរបស់យើងកំពុងតែចង់ដឹងអំពីការអភិវឌ្ឍនៅក្នុងឃុំយើងសូមអញ្ជើញមានប្រសាសន៍ពីវិស័យគមនាគមន៍មុនសូមអញ្ជើញតែយ៉ាងម៉េចដែរ បច្ចុប្បន្ននេះគឺថាការអភិវឌ្ឍគឺផ្លូវលំក្រាលគ្រួក្រហមខ្វាត់ខ្វែងទូទាំងឃុំ អូ មាន បាទ ចំនួនទាំងអស់វាជាង30គីឡូក្នុងឃុំរបស់យើងបាទ ឥឡូវបន្តទៀតវិស័យអប់រំយ៉ាងម៉េចដែរ វិស័យអប់រំមានសាលារៀនចំនួន3កន្លែងហើយក្នុងនោះមានបឋមចំនួន3កន្លែងតែបឋមអនុមួយកន្លែង ពាក់ព័ន្ធជាមួយសុខាភិបាលវិញយ៉ាងម៉េចដែរមានមណ្ឌលសុខភាពប្រមាណអីប្រមាណទេបាទនៅឃុំយើងហ្នឹង ហើយ ពាក់ព័ន្ធសុខាភិបាលគឺក្នុងឃុំរបស់យើងខ្ញុំមានមណ្ឌលសុខភាពមួយកន្លែងហើយនិងកន្លែងមន្ទីរពេទ្យប្រណិប័តមួយកន្លែង ផ្នែកវិស័យពុទ្ធសាសនាយ៉ាងម៉េចដែរចា សាសនាហ្នឹងមានវត្តពីរវត្តហើយនឹងក្នុងនោះប្រសង់គង់នៅចាំដល់សានោះនៅចំនួនទាំងអស់មើលវត្តពីនេះចំនួន30អង្គហើយវត្តកលចំនួន25អង្គ ភូមិឃុំសុវត្ថិ បាទ ភាពយើង ភូមិឃុំមានសុវត្ថិភាពគឺក្រុមមកដែល ជាការពារ ជាការពារគឺយោងតាមផែនការរបស់សម្ដេចនាយករដ្ឋមន្ត្រីនិងក្រសួងមហាផ្ទៃឲ្យបង្កើតគោលនយោបាយភូមិឃុំមានសុវត្ថិភាពគឺឃុំរបស់យើងខ្ញុំបាន រៀបចំកម្លាំង រៀបចំកម្លាំងការពារនៅតាមភូមិបានចំនួន26ប៉ុស្តិ៍និងកម្លាំងចូលរួម700នាក់ បាទអរគុណយើងមកវិញគឺថាខាងផ្នែកអគ្គិសនីនិងទឹកស្អាតហើយយើងបានរៀបចំយ៉ាងម៉េចដែរ បាទប្រព័ន្ធទឹកស្អាតគឺឃុំរបស់យើងខ្ញុំមិនទាន់បានរៀបចំដូចថានៅតាមផ្សារក្បែរផ្សារនេះចំនួន2ភូមិនេះគេមានខ្លះហើយតែនៅតាមជនបទមិនទាន់មានទេតែហើយនឹងគឺអគ្គិសនីសប្តាហ៍ថ្ងៃនេះគេប្រើបានក្នុង9ភូមិប្រើបាន8ភូមិនៅ អូនៅភូមិភូមិនៃណាគៀកជាងគេពេកហី ក្រាំងតែឯងនៅឆ្ងាយ យ៉ាងតែឯងណាគាត់មិនមែនគាត់ចង់ដុតទៀនសុបាយជាង ត្រូវហើយ ឥឡូវទិសដៅបន្តមានចំណុចខ្វះខាតកន្លែងណាដើម្បីទិសដៅបន្តទៅលើវិស័យអ្វីសូមអញ្ជើញ បាទទិសដៅបន្តយើងខ្ញុំគ្រោងនឹងធ្វើយើងបានលើកហើយគឺធ្វើផែនការ ធ្វើផែនការ បាទអភិវឌ្ឍភូមិឃុំហ្នឹងគឺបានលើកទិសធ្វើផ្លូវថ្នល់ គមនាគមន៍មួយ បាទមួយខ្សែ3ខ្សែគឺនៅភូមិគោកភូមិក្អត់ បន្តទៀត នៅភូមិសម្បិនបាទហើយវិស័យអគ្គិសនីគឺចង់ឲ្យ ឲ្យក្រុមហ៊ុន បាទក្រុមហ៊ុននឹងបន្តអគ្គិសនីខ្សែអគ្គិសនីនឹងដល់ភូមិមួយទៀតដើម្បីឲ្យបាន ប្រើគ្រប់បានប្រើប្រាស់អគ្គិសនីទាំងអស់គ្នា បាទឥឡូវនេះគឺថាដើម្បីជាមតិចុងក្រោយតើលោកក្រុមប្រឹក្សាឃុំបាទមានមតិអីផ្ដាំផ្ញើដល់ប្រជាពលរដ្ឋរបស់យើង នៅឃុំយើងបាទ ហើយនឹងជូនពរគាត់សូមអញ្ជើញ បាទខ្ញុំបាទចុងក្រោយនេះខ្ញុំបាទសូមមានសំណូមពរដល់បងប្អូនទាំងអស់ប្រជាពលរដ្ឋនៅក្នុងឃុំពីនេះនេះសូមឲ្យអស់លោកទាំងអស់ជួយថែរក្សាសមិទ្ធផលទាំងឡាយដែលកើតមានឡើងហើយនេះសូមឲ្យអស់លោកជួយថែរក្សាឲ្យបានយូរអង្វែងហើយខូចបន្តិចបន្តួចនាំគ្នាជួសជុលកុំឲ្យទុកឲ្យធំឲ្យច្រើនទៅវាអាច បាត់បង់ផលប្រយោជន៍រួមបាទ បងហើយមួយទៀតវាយើងទៅរកក្រុមហ៊ុនដេញថ្លៃមកធ្វើក៏វាអស់ថវិការបស់ ច្រើនដែរបាទ អញ្ចឹងទេមានការខូចខាតបន្តិចតួចយើងនាំគ្នាធ្វើទៅ អរគុណណាស់ហើយខ្ញុំបាទក្រុមការងារទាំងអស់តំណាងជំនួសមកអគ្គនាយិកាក៏សូមជូនពរដល់ក្រុមប្រឹក្សាយើងទាំងអស់សូមជួបតែសំណាងល្អសុខភាពល្អដឹកនាំប្រជាពលរដ្ឋរបស់យើងឆ្ពោះទៅរកការអភិវឌ្ឍរុងរឿងបាទអរគុណណាស់ហើយកម្មវិធីរបស់យើងក៏មុននឹងជួបហ្គេមសបាយរបស់យើងថ្ងៃនេះថាមានហ្គេមអ្វីសបាយបន្តនោះប៉ិនយើងកុំអានលាក់សិនបាទអរគុណឥឡូវយើងជួបគ្នាហ្គេមសបាយដូចតទៅសូមអញ្ជើញ។